ទ្រទស្សនិកជនជាទីមេត្រីជម្រើសដ៏ល្អបំផុតសម្រាប់ប្រទេសកម្ពុជាគឺការគោរពសិទ្ធិប្រជាពលរដ្ឋជាង15លាននាក់តែមិនមែនជាក្រុមជនក្បត់ជាតិទាំង118នាក់នោះទេឆ្កែចេះតែព្រុសមនុស្សចេះតែដើរទោះបីជាក្រុមអ្នកនយោបាយប្រឆាំងក្រៅច្បាប់ដឹកនាំដោយមេចលនាឧទាមខុសច្បាប់លោកសំរាំងស៊ីរួមនឹងក្រុមកូនស្រីកឹមសខាបានធ្វើយុទ្ធនាការដល់ខ្លួនឯងផងនិងចំណាយលុយរហូតដល់25ម៉ឺនដុល្លារសហរដ្ឋអាមេរិកជួលក្រុមហ៊ុនអាមេរិកផងក្នុងយុទ្ធនាការបំផ្លាញកម្ពុជាក៏មិនទទួលបានលទ្ធផលឡើយគឺខ្មោចបាក់សង្គ្រោះជាតិក៏មិនអាចប្រោះឲ្យរស់វិញបាននិងអ្នកនយោបាយដែលត្រូវបានដកសិទ្ធិទាំង118នាក់ក៏មិនអាចស្ដារនីតិសម្បទាបានឡើយដើម្បីចូលរួមតាន់ពេលវេលានៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ខាងមុខมันអាចប្រោះឲ្យរួចព្រោះទង្វើក្បត់ជារបស់ក្រុមមន្ត្រីបកនេះមានសភាពធ្ងន់ធ្ងរហើយពួកគេក៏កំពុងតែដើរនៅលើផ្លូវខុសជន់លើខុសมันអាចនឹងអត់អោននិងស្រោចស្រង់បានឡើយយុទ្ធនាការបំផ្លាញកម្ពុជានិងប្រឆាំងទៅនឹងផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរដែលក្រុមនេះបានធ្វើត្រូវបានវាយបំបាក់តាមរយៈការប្រកាសគាំទ្រនិងផ្ដល់ជំនួយទៅដល់ការរៀបចំការបោះឆ្នោតពីសហគមន៍អន្តរជាតិការប្រកាសចូលរួមនៅក្នុងការសង្កេតការបោះឆ្នោតរបស់សហគមន៍អន្តរជាតិនិងការចូលរួមប្រគួតប្រជែងពីសំណាក់គណៈបកនយោបាយជាច្រើននិងការប្រកាសតាំងចិត្តត្រៀមខ្លួនទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខដើម្បីអនាគតពួកគាត់និងប្រទេសជាតិនិងក៏ដើម្បីថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍដែលកម្ពុជាកំពុងតែមានឲ្យបានគង់វង្សសម្រាប់មនុស្សជំនាន់ក្រោយទៀតដែរនេះគឺជាការបរាជ័យទាំងស្រុងរបស់ក្រុមអ្នកនយោបាយប្រឆាំងដែលមានឈ្មោះជាជនបំផ្លិចបំផ្លាញជាតិនឹងតែងតែធ្វើសកម្មភាពនយោបាយគ្រប់រូបភាពដើរទាញទម្លាក់កម្ពុជាចូលក្នុងជ្រោះភ្នក់ភ្លើងសង្គ្រាមហេតុអ្វីបានជាយុទ្ធនាការបំផ្លាញជាតិរបស់ក្រុមអ្នកនយោបាយប្រឆាំងត្រូវបានបរាជ័យទី1គឺសហគមន៍អន្តរជាតិស្អប់ខ្ពើមទង្វើក្បត់ជាតិនិងបំផ្លាញជាតិឯងដោយដែលក្រុមប្រឆាំងកំពុងតែធ្វើរយៈពេលជិត40ឆ្នាំនៃដំណើរការនយោបាយកម្ពុជាក្រោមរបបខ្មែរក្រហមត្រូវបានផ្ដួលរំលំប្រទេសដ៏កំសត់មួយនេះត្រូវទទួលរងនៅការឈ្លាននេះនឹងការបំផ្លាញពីក្រុមអ្នកនយោបាយខ្មែរមួយចំនួនរួមនឹងចៅវាយនាយបរទេសរបស់គេដែលមិនចង់ឃើញកម្ពុជាមានសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនយុទ្ធនាការនេះនៅតែបន្តដោយក្រុមអ្នកនយោបាយប្រឆាំងក្នុងចេតនាបំផ្លាញគេឈ្មោះកម្ពុជានិងផ្ដួលគូប្រកួតនយោបាយរបស់ខ្លួនតាមគ្រប់រូបភាពក្រោយពីបរាជ័យម្ដងហើយម្ដងទៀតតាមរយៈការបោះឆ្នោតប៉ុន្តែអ្វីដែលក្រុមប្រឆាំងតែងតែដើរញុះញង់បរទេសមួយចំនួនឲ្យដាក់សម្ពាធលើកម្ពុជាទាំងផ្នែកនយោបាយបាយនឹងសេដ្ឋកិច្ចព្រមទាំងដាវញុះញង់ឲ្យបរទេសឈប់ផ្ដល់ជំនួយឈប់វិនិយោគនិងឈប់ទិញទំនិញពីកម្ពុជាទៀតផងមិនតែប៉ុណ្ណោះពួកគេបានអោនក្បាលចំពោះមុខបរទេសនិងលុតជង្គង់យកអធិបតេយ្យជាតិខ្មែរបូរណភាពដែនដីយកទៅដាក់ក្រោមបាត់ជើងបរទេសនិងបំរើមហិច្ឆតាបរទេសដើម្បីបំពេញបំណងអំណាចរបស់ខ្លួននិងក្រុមខ្លួនដោយគ្មានភាពអៀនខ្មាស់ឡើយប៉ុន្តែឆ្កែចចកសំងំក្នុងស្បែកជាមនេះត្រូវបានគេបកស្បែកជាបន្តបន្ទាប់ហើយសហគមន៍អន្តរជាតិក៏បានដឹងកាន់តែច្បាស់ថាអ្នករងគ្រោះពិតប្រាកដគឺរាជរដ្ឋាភិបាលកម្ពុជានិងប្រជាជនកម្ពុជាដែលរងគ្រោះពីយុទ្ធនាការបំផ្លាញរបស់ក្រុមអ្នកនយោបាយប្រឆាំងរហូតមកដល់ពេលនេះមានអ្នកក្រុមនយោបាយបកប្រឆាំងក្នុងប្រទេសមួយចំនួនប៉ុណ្ណោះដែលបន្តការគាំទ្របុព្វហេតុបំផ្លាញជាតិនិងប្រឆាំងទៅនឹងផលប្រយោជន៍ជាតិរបស់ក្រុមអ្នកនយោបាយប្រឆាំងក្រៅច្បាប់នេះចំណែកមេដឹកនាំប្រទេសភាគច្រើនគឺបានយល់ច្បាស់ពីគោលការណ៍មិនជ្រៀតជ្រែកនៅក្នុងកិច្ចការផ្ទៃក្នុងនៃប្រទេសមួយស្របតាមធម្មនុញ្ញនៃអង្គការសហប្រ
រជាជាតិនិងធម្មនុញ្ញអាស៊ានម្យ៉ាងទៀតថ្នាក់ដឹកនាំទាំងនេះមិនអាចគ្រប់គ្រងក្រុមអ្នកនយោបាយបំផ្លាញជាតិឯងបានទេប្រសិនបើគ្រប់គ្រងគឺហាក់ដូចជាផ្ដល់បទពិសោធន៍និងមេរៀនអាក្រក់សម្រាប់រូបភាពនយោបាយជាតិរបស់ខ្លួនក្រុមអ្នកនយោបាយទាំងនោះអាចនឹងធ្វើដូចគ្នាទៅនឹងក្រុមអ្នកនយោបាយបកប្រឆាំងក្រៅច្បាប់នៅក្នុងប្រទេសកម្ពុជាផងដែរដូច្នេះដើម្បីជៀសវាងការលើកទឹកចិត្តទៅដល់ទង្វើក្បត់ជាតិនេះប្រទេសមួយចំនួនមិនស្វាគមន៍ក្រុមអ្នកក្បត់ជាតិនិងបំផ្លាញជាតិដោយក្រុមសំរងស៊ីនិងក្រុមកឹមសខាឡើយមូលហេតុនេះហើយបានជាយុទ្ធនាការបំផ្លាញជាតិរបស់ក្រុមអ្នកនយោបាយប្រឆាំងក្រៅច្បាប់មិនទទួលបានផ្លែផ្កាគឺបានត្រឹមតែវល់វល់នៅក្នុងក្រុមរបស់ខ្លួននិងដោះស្រាយចំនួនផ្ទៃក្នុងខ្លួនមិនចេញទេប្រសិនបើមានការសន្យាធ្វើនេះធ្វើនោះក៏គ្រាន់តែជាសម្ដីការទូតនិងខ្លះដើម្បីអាចទាញយកផលចំណេញនយោបាយនិងសម្លេងឆ្នោតពីក្រុមប្រឆាំងរស់នៅក្រៅស្រុកតែប៉ុណ្ណោះទី2គោរពសិទ្ធិមនុស្សជាង15លានអ្នកមិនមែនក្រុមមនុស្សក្បត់ជាតិ118អ្នកទេក្រោយពីតឡាការកំពូលសម្រាប់រំលាយបកសង្គ្រោះជាតិដែលត្រូវបានរកឃើញថារំលោភច្បាប់ស្ដីពីបកនយោបាយដោយបានខុបខិតជាមួយនឹងបរទេសនិងស្ដាប់បញ្ជាបរទេសសមាជិកជាន់ខ្ពស់នៃគណៈបកនេះចំនួន118អ្នកត្រូវបានដកសិទ្ធិមិនអោយធ្វើនយោបាយរយៈពេល5ឆ្នាំក្រុមអ្នកនយោបាយបំផ្លាញជាតិទាំងនេះបានខិតខំបំពងសម្លេងថាខ្លួនជាជនរងគ្រោះនៃការលុបបំបាត់សម្លេងប្រឆាំងប៉ុន្តែពួកគេបានព្យាយាមលាក់បាំងនៅទាំងវើក្បត់ជាតិនិងការល្មើសច្បាប់របស់ពួកគេចំណែកក្រុមអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិក្នុងនោះមានទាំងអ្នករាយការណ៍ពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សលោកស្រីរ៉ូណាស្មីតរួមនឹងសង្គមស៊ីវិលផ្សេងទៀតបានត្រាថាក្រុមប្រឆាំងគឺជាជនរងគ្រោះនិងជាអ្នកស្នេហាជាតិពិតៗដោយមិនបាននិយាយអ្វីបន្តិចសោះពីការបំពានច្បាប់និងទង្វើបំផ្លាញជាតិរបស់ក្រុមមួយនេះប៉ុន្តែពេលវេលាបានបង្ហាញហើយពេលនេះបានឃើញច្បាស់ថាសហគមន៍អន្តរជាតិបានគោរពសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរជាង15លានអ្នកមិនមែនក្រុមជនក្បត់ជាតិ118អ្នកនិងចលនាខុសច្បាប់របស់តន្ត្រីសំរងស៊ីឡើយសហគមន៍អន្តរជាតិពិតជាយល់ច្បាស់ពីភាពចាំបាច់ដែលត្រូវឆ្លើយតបទៅនឹងការអនុវត្តសិទ្ធិរបស់ក្រុមមនុស្សភាគច្រើនជាងក្រុមមនុស្សភាគតិចដែលពោពេញទៅដោយភាពល្មើសច្បាប់និងយកប្រជាពលរដ្ឋខ្លួនធ្វើជាចំណាត់ខ្មាំងផលប្រយោជន៍របស់ប្រជាពលរដ្ឋជាង15លានអ្នកត្រូវបានគោរពហើយសិទ្ធិរបស់ប្រជាពលរដ្ឋទាំងនោះត្រូវបានលើកតម្កើងក្រុមអ្នកនយោបាយប្រឆាំងក្រៅច្បាប់ពិតជាអស់លក្ខដែលមិនអាចនឹងបន្តផែនការបំផ្លាញជាតិរបស់ខ្លួនបានហើយពួកគេកាន់តែធ្ងន់ធ្ងរឡើងចំពោះទង្វើប្រឆាំងនិងច្បាប់របស់ពួកគេនៅក្នុងនោះមានផែនការរំខានបង្ខូចនិងបំផ្លាញការបោះឆ្នោតជាដើមសហគមន៍អន្តរជាតិពិតជាលែងចាញ់បោកប្រាស់ក្រុមអ្នកនយោបាយអង្គរកំពុងដូចជាក្រុមសំរងស៊ីនិងកឹមសុខាទៀតហើយព្រោះពួកគេបានដឹងពីការពិតជាក់ស្ដែងរបស់កម្ពុជាពោលគឺកម្ពុជាពិតដែលពោពេញទៅដោយសុខសន្តិភាពការអភិវឌ្ឍនិងការគោរពសិទ្ធិមនុស្សនិងសេរីភាពសពបែបយ៉ាងមានជាហូរហែមិនដូចកម្ពុជានៅលើបបោមាត់របស់បកប្រឆាំងនិងទំព័រសារព័ត៌មានបរទេសមួយចំនួននោះទេសហគមន៍អន្តរជាតិក៏នឹងមិនបន្តជឿទៅលើការផ្សព្វផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយបរទេសដែលព្រោះថាពួកគេត្រូវបានជួលនៅក្នុងតម្លៃមួយដ៏ខ្ពស់ដើម្បីសរសេរព័ត៌មានអាក្រក់ពីកម្ពុជាហើយនេះហើយបានជាយុទ្ធនាការបំផ្លាញជាតិរបស់ក្រុមប្រឆាំងកាន់តែខ្សោយទៅនិងលែងមានការគ្រប់គ្រងលើកលែងតែក្រុមអ្នកនយោបាយប្រឆាំងប៉ុន្មានដំបងស្វាតែប៉ុណ្ណោះដូច្នេះច្បាស់ណាស់ហើយថាមិនមែនដោយសារតែមនុស្សប៉ុន្មានអ្នកសហគមន៍អន្តរជាតិលះបង់មនុស្សរាប់លានអ្នកនោះទេសហគមន៍អន្តរជាតិក៏នឹងបន្តធ្វើការងារជាមួយនឹងរាជរដ្ឋាភិបាលស្របច្បាប់មិនមែនជាមួយនឹងអ្នកនយោបាយក្បត់ជាតិនិងប្រឆាំងផលប្រយោជន៍ប្រជាជនកម្ពុជាឡើយហើយក៏មិនស្វាគមន៍និងមិនធ្វើការជាមួយនឹងមេចលនាឧទាមខុសច្បាប់ដែរសម្លេងរបស់មនុស្ស15លានអ្នកគឺមានទម្ងន់ជាងមនុស្សចំនួន118អ្នកហើយក៏ជាតំណាងសម្លេងរបស់រដ្ឋអធិបតេយ្យមួយដែលប្រជាជាតិផ្សេងទៀតត្រូវ
ែគោរពក្រុមមនុស្សចំនួន118នាក់និងខ្មោចបកសង្គ្រោះជាតិមិនមានតម្លៃសម្រាប់កម្ពុជាឡើយពួកគេបានបំផ្លាញកម្ពុជាក្រាស់ក្រែលណាស់ទៅហើយប៉ុន្តែកម្ពុជានៅតែឈររងមាំនៅក្នុងស្មារតីជាតិនិយមស្នេហាជាតិហើយមានការគាំទ្រពីប្រជាពលរដ្ឋខ្មែរក្នុងបុព្វហេតុសន្តិភាពនិងការអភិវឌ្ឍកន្លងទៅនេះបរទេសឬក៏គណបកប្រឆាំងក៏ជាជនរងគ្រោះប៉ុន្តែពេលនេះពួកគេពិតជាយល់ច្បាស់ថាសំណើចក្អាក់ក្អាយរបស់ប្រជាពលរដ្ឋខ្មែរនៅពេលនេះប្រទេសជាតិមានសុខសន្តិភាពនិងការអភិវឌ្ឍនៅពេលនេះគឺត្រូវបានរក្សាបានដោយសារតែការទប់ស្កាត់និងបង្ក្រាបបានទាន់វេលានៅលើអង្គការចាត់តាំងនយោបាយរបស់បដិវត្តន៍ពណ៌តែអនុវត្តដោយគណៈបកសង្គ្រោះជាតិព្រមទាំងបានពីនៃដោយដកសិទ្ធិមិនឲ្យក្រុមអ្នកនយោបាយក្បត់ជាតិចំនួន118អ្នកធ្វើនយោបាយនៅកម្ពុជាទៀតប្រសិនបើគ្មានការកំទេចអង្គការចាត់តាំងបដិវត្តន៍ពណ៌នេះទេនោះប្រទេសកម្ពុជានឹងមានវាសនាមិនខុសពីប្រទេសស៊ីរីឬក៏លីប៊ីឡើយហើយការកំទេចនេះក៏ដើម្បីការពារសិទ្ធិរបស់មនុស្សជាង15លានអ្នកដែលជាម្ចាស់ប្រទេសកម្ពុជាដូច្នេះតម្លៃរបស់កម្ពុជាគឺការគោរពសិទ្ធិរបស់មនុស្សចំនួន15លាននាក់និងមិនអាចដោយសារតែខ្មោចបកសង្គ្រោះជាតិអ្នកនយោបាយអសិទ្ធិនិងទណ្ឌិតរត់គេចពីសំណាញ់ច្បាប់កម្ពុជាសុខចិត្តឲ្យលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាដែលកំពុងតែមានសុខភាពល្អនិងរស់រវើកតាំងពីឆ្នាំ1993មកក្លាយទៅជាចំណាត់ខ្មាំងរបស់ក្រុមក្បត់ជាតិឡើយដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងបោះជំហានទៅមុខជានិច្ចហើយប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតជិត10លាននាក់ត្រៀមខ្លួនទៅបោះឆ្នោតដើម្បីថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍដែលកម្ពុជាបានទទួលនាពេលសប្តាហ៍នេះឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Se Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ